កូនលួសទៅចាំពួកតារាតារាគេមកមួយក្រុមថ្ងៃមិញនោះអីអូបងនៅឃើញហើយខ្ញុំឃើញម្នាក់នោះនិយាយពីអូអូអូយចឹងត្មងណាយ៉ាម៉េចចង់ស្គាល់គេនោះអីអាអូចង់ស្គាល់គេអីស្អីហើយអង្គុយធ្វើស្អីស្អីស្អាតអង្គុយអានទស្សនាវដ្តីស្អីហ៎ចេញទៅចោចានតិចមើលមកអូអូយអង្គុយអានស្អីគេហ្នឹងអូយតោះមកអូយគឺម្នាក់នឹងហៃរីបរិយហ៎មួយអូយតារាឈ្មៀងក្រុមคลาสสิกអូស្អាតមែនតើប៉ុន្តែថតជាមួយសកលអរិយាសូវស៊ីគ្នាទេបើថតជាមួយខ្ញុំអញ្ញាំគ្នាអូយមកខំអូយអូយខំបងលេឌីកូកាចាអង្គុយធ្វើដូចជាស្អីស្អាតអូយក្រុមឆែអូយអីអាយដល់ហៃនេះអានេះបឡងសេអូយមិនដឹងសូអូយពេញកំប៉ុងហៃណាអង្គុយអាយតែមើលងាប់អញ្ញាំគួរស្គួនមើលយើងកំប៉ុងមានក្លេសុំក្នុងការមើលប្រស្អាតផងអញ្ញាចង់ស្អីទៅលួចស្រឡាញ់ក្រុមតារាคลาสสิกឲ្យមកទៅហៃវាមានការចាំបាច់អីមករំខានយើងនឹងអាមានការហើយបានមកហ្នឹងចង់ប្រាប់ថាអញ្ចែថ្ងៃមិញហ្នឹងណាពេលដែលខ្ញុំដើរមកពីជួបប្តីខ្ញុំហ្នឹងខ្ញុំក៏ឈរកណ្ដាលផ្លូវពីរនាក់កលំបៀយើងនេះហ្នឹងចាលេងស្រាប់តែក្រុមតារាចម្រៀងคลาสสิกហ្នឹងណាអូយគេបើកទ្វារឡានមកក្រាក់អូយគេចេញមកសួរខ្ញុំថាផ្លូវណាទៅភូមិណាភូមិណាហ្នឹងអូអញ្ចឹងហ៎អូយអូយអូយមិនអូយអូយអូយមានហមតំងអូយគាត់តែគេហាមាត់ប្រាប់វាស្រឡប់ដោយសារស្រឡប់ហើយអត់មកចន់អញ្ចឹងទៅវិញហ៎វាថៃស្រឡប់មែនតាស្អាតខ្លាំងណាស់អូយស្អាតតាណាព្រមម្នាក់ខ្ទឹងហ៎ហើយមកចន់អញ្ចឹងទៅវិញណាខ្ញុំមិនដឹងទេតែឥឡូវខ្ញុំឃើញគេថតខ្ញុំចង់សុំតែមើលគេថតឲ្យបានអត់អត់ទេយើងអាចជាស្រីកំមយកកណាអាធិធិអញ្ចឹងឯងមិនខ្លាចខ្មាស់ប្រព្រឹត្តគេមើងងាយយើងទេអីហ៎នឹងអស់ស្រីមានអោយដែងសួរតែមួយម៉ាត់ទេឲ្យទៅឬក៏មិនឲ្យណៅវាមិនឲ្យទេយូអានដឺស្តែនឲ្យទៅហីមិនឲ្យទេអាយអូយអូជំនាញសួររបស់បឋាយអូយចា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 សុំផ្ញើសិនចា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 ទៅបាយបាយអូយលីអើយជប់នេះទៅជែកដល់ហើយណាមកព្រៃភ្នំតិចនេះតិចតិចនៅផ្ទះយើងមិនសូវតិចអញ្ចឹងទេអុយទាំងអស់គ្នាអាចពួកយើងទៅថតអីណាទៀតទៅថតនៅលើភ្នំទៅមែនទេមែនហើយមែនហើយអ្នកកកកាច់យើងទៅទាំងអស់គ្នាទៀតណាណែបុផាមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលយើងមកថតនៅព្រៃភ្នំយ៉ាងនេះមានអីសប្បាយតើព្រោះខ្ញុំទៅមកថតជាលើកទី1ឡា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 អូអូយម៉េចឯងមកយ៉ាងណាឈរសម្រាប់ម៉េចអូយមានអ្នកណាគេថតស្អីផងហ្នឹងឃើញតែគេឈរសាសងគ្នាហ្នឹងចាំមើលងងណាពេលតែគេថតឈុតស្នេហាគ្មានអ្នកណាឲ្យយើងឃើញកាមេរ៉ានោះទេព្រោះខ្លាចបែរអារម្មណ៍ណាយល់នៅអូយបែរអារម្មណ៍អ្ហ៎អាចដើរតែម្នាក់ឯងអូយតិចគេឃើញយើងហើយបើគេឃើញយើងយើងធ្វើរឹកដូចជាសិស្សស្អាតទៅអូយដល់ងងណាខ្ញុំមិនហ៊ានចូលទូទាស់ទេអូយខ្លាចប្តីខ្ញុំឃើញគេឈប់ស្រឡាញ់ខ្ញុំមើលគេនៅតែស្រឡាញ់ឯងអញ្ចឹងអូហើយអីក៏ភ័យមកយើងទៅទៀតបរិយខ្ញុំដូចជាព្រឺឆ្អឹងខ្នងយ៉ាងមិនដឹងទេតែមិនអីទេព្រោះខ្ញុំមិនសូវខ្លាចច្រេញដល់ហើយមិនឆ្លោះយូរទេអូចុះខ្លួនស្អីពិតជាប៉ុននិយាយលេងមែនគុំតែខ្លាចស្អីបងនៅទីនេះហើយណែបើសិនចាំត្រូវប្រាប់ហាត់ចាំការពីបរិយាជំនាញហើយណាណែដើមត្រង់ប្រាប់ហាត់អីខ្ញុំខ្លាចចង់ងាប់មិនតែមិនជួយការពារខ្ញុំផងអូយច្រេញដល់ហើយមែនណាតែឆ្លោះគ្នាទៀតទៅណោះមែនណាគួរខ្លាចណាស់ប្រែហើយនេះវិរៈនារីខ្លាហានចង់នៅទីនេះហ៎ណែម្នាក់ឯងទៅតោះបងបរិយាទាំងគួយខាងក្នុងវិញមកអលឹងអូយគេមកហើយអូយមកហើយជួយគ្នាតែម្ដងហើយណោះអត់ខ្ញុំមិនហៅទៅអស់គ្នានិយាយជាមួយគេកាត់នេះគេចាយស្គីស្អិតតែម្ដងហើយណែពួកយើងអឺខ្ញុំមានអារម្មណ៍ថានៅក្នុងរីសតនេះដូចជាមិនសូវស្រួលសោះហើយនេះ
Nè ni, bia mình trên giấy cùng giấy. Sai sủa. Anh có mẹ rắm chẳng đai, ta anh hiền giấy pro sợi sợi cái khai anh đang ớt. Mẹ này, trong mẹ rắm bị chật khai mềm nữa nghe. Mẹ hai, bằng bò ni, cả khai đưa phụ anh chẳng đai. Mẹ hai mẹ hai nhá, chết bóng. Bỏ mà khai tê nà, mẹ tê mật hè. Mẹ hai mật hè, nhưng cất hai giúp nâng á. Nhưng xong rồi tầm bí nẹ nên ta mà đoàn hai mùi mà nẹ ta mà đoàn hai nọ. Ui, ai vô chất khỉa mẹn mật phía. Mẹ này, cái lúc mệt nó. Ồ, công khai. Nhi dương mặt cần nó, hai nà mùi resort bà nà bà nấy. Việc mẹ xây nụ tí, công thật khai ấy. Mẹ này, đôi bọn bà rây con này dính chân. Nà cả lại nên nắp mẹ nẹ cà phía. Việc mẹ rửa bày cả lòng nụ tí, mẹ tí. Mẹ này, bọn bọc hà. Cô nâng ca ca ọt khai thông. Mến ạ. Mình nó bỏ mẹ ở đen đen thử anh khai. Mẹ này. Mẹ này. Ôi mẹ này bộ mà khi chọn sẵn lời chỉ muốn mình phía anh đang bởi dụng đi khai khai nà mơ mẹ ở đây chạy sẹp tầm bóng hai. Mẹ này bộ mà anh ok. Ok. Bác chạy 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 nha. Nó khăn nó. Nó chẳng mát ra ca tại bóng bỏ rây tê. Mẹ bác bỏ rây nữa các bạn chân nha. Có cả đăng nha. Ôi chị chắc bà hoàng tê. Cái mến mật phía sẵn nó chắc là bà chăm hai nà cha. Sao lưu tiết bà xo nữa. Mà kê. Mà rõ như mạch đai. Ôi chắc lưu tiết hai. Mẹn hai bác bà rây. Ôn bà nơi các bà bông. Ôn khá mẹ rõm khách ấy màn tạch xa. Ôi chị nè lúc ơi. Ôi chị nhá cô ạ bơ. Mà mẹ chỉ đưa là bác bộ nè nè nó tê. Ê. Chắc đang được kênh mấy. Cảm ơn เนี่ยเนี่ยเอาสําเร็จเนี่ยบ้านจังนั้นให้จบสวนนั้นให้มันน้องบ่าวๆจ้าสําเร็จเด้ฮะแม่นนะกุ้งเตกิ่งตาแม่นนะกะตาเรื่องปรกปรายนั้นให้ให้บ่าวๆตั้งอกนี้นั้นก่อนจังได้นี่ก็สิจะลบประเทียนดังไปนะขะจ้องมาจะบักจะตรึมหมดให้ดังเอ้ใครตั้งอกนี้ตรึกครอบไปปลําตะทอดพ้องมันจังเอ้ดังเอ้ดังเอ้ ยังไงมันไงก็แต่เรื่องอัปจ้าวมือรูปเรียงจ้าวปลาเหมือนจำปลาใส่เหมือนจำใส่ประจัดมาเอ็นยูโอ้ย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 โอ
ស្អីគេស្អីទេអេនយូអុយចាំមើលណាណែបោកវិបុលយ៉ាងម៉េចអូនណែពួកយើងគ្នាគិតថាពួកស្រីស្រីហាក់ដូចជាខ្លាចខ្មោចអីមិនដឹងទេធ្វើចរិតអែនអនឲ្យតែនិយាយរឿងខ្មោចគឺខ្លាចតែម្ដងណែអូនសិតអូនឯងកុំនិយាយអញ្ចឹងសូម្បីតែបងប្រោះដើមទ្រូង5ហាត់ក៏បងខ្លាចដែរហើយតម្រាន់ទៅពួកនាងហ៎អូយមិត្តភ័ក្ដិកុំថាមិត្តភ័ក្ដិឯងដាំទួង5ហាត់ចំណាយគ្នា4ហាត់កន្លះចុះទៅតែ4ហាត់កន្លះទៀតអូយប៉ុន្តែមិនអីទេដោយសារមានប្រុសស្អាតម្នាក់នេះព្រមផ្ញើខ្លួនផ្ញើប្រាមិត្តភ័ក្ដិធ្វើគេបានអត់អីទេបងផ្ញើកាយបានតែផ្ញើប្រាណអត់បានទេបងចឹងហើយប្រុសស្អាតចូលចិត្តនិយាយលេងណាមកគេអៀនណោះប៉ុន្តែយើងគួរតែកុំនិយាយចឹងអីណាមួយគេសិតតែស្រីស្រីហើយបើសិនជាបងចែមដឹងជាពិសេសបងក្តាមសមុទ្រគាត់កាចខ្លាំងណាស់ណាដឹងអត់បានទេតែក្លាយក្តាមសមុទ្រនោះមានបងនៅទីនេះណាអូនឯងកំភៃបើក្តាមសមុទ្រមក10ណា
បងជន់កំតិចអាទាំង10ហ្នឹងអេបងបលពួកយើងឥឡូវចាំស្ដាប់គម្រោងខ្ញុំស្អីគេនិយាយមើលអញ្ចឹងហ៎ឥឡូវខ្ញុំមានរឿងមួយខ្ញុំនឹងទៅលោកបន្លាយពួកស្រីស្រីនឹងត្មងនេះវាច្បាល់ល្អមែនតើច្បាល់ល្អអញ្ចឹងបងបលអេពួកយើងអញ្ចឹងចាំស្ដាប់លទ្ធផលណាហ្នឹងហើយកំណត់ល្អមែនអញ្ចឹងណាពួកយើងចាប់ស្ដាប់លទ្ធផលមែនទេនេះគេនឹងអាកណ្ដុំឆែកលុបលឹកខ្ញុំអស់លេងស្អីគេទៅមើលមើលតាំងទៅមើលតាស្អីគេអញ្ចេះណោះអូយលោកកណ្ដឹងផ្ទៃគ្នាឯងអស់មកចាប់បងសូមប្រាប់ថាយប់កណ្ដាលអាទិត្យណាកំដៅក្នុងតំបន់នេះអាសាពូជតំបន់ហាមឃាត់ហើយស្អាតស្អាតពូបងឯងអញ្ចឹងណាប្រយ័ត្នមានគ្រោះថ្នាក់ណាបាត់ភ័យចិត្តចិត្តផងបាយបាយអូយលោកខ្ញុំខំតភ័យខំតភ័យលើចំញៃអូយអូយទឹកទឹកនឹងមិនតិចស្រាប់អញ្ចឹងណាការកាឲ្យហិនងូតទឹកទេការកាខ្លាចណាណាកកណាជាម្លេះណាមួយកកនឹងការកាអត់មានធំក្លិនក្លៀអីផងអូនខ្លាចអត់ហ៊ានទៅមែននឹងអីអត់ទេពីអ្នកអូនឯងត្រូវតែទៅងូតទឹកបើសិនជាមិនទៅងូតទឹកទេបងមិនឲ្យគេងជាមួយទេព្រោះបងមិនចូលចិត្តអ្នកណាគេងហើយអត់ងូតទឹកនោះទេត្រូវតែទៅងូតទឹកអូនខ្លាចស្អីខ្លាចណាអើយច្រេញណាស់ធ្វើឯងខ្លាចអីក្កិចអញ្ចឹងមែនធ្វើចរិតដូចកូនក្មេងបន្តិចទៀតរំចង់ទៅងូតទឹកហើយក្រត់បានណាស់នេះរំចង់ប្រយ័ត្នតែឆ្កែចចកបងទៅនិយាយតបាត់ទៅធ្វើអញក្រាន់បាមិនខ្ចីខ្លាចទេគួរឲ្យច្រេញអូយមកមកអីជំនឿខ្លួនចាស់មនុស្សសក៏ខ្លាចដែរគាត់មកពីកាលណាហ្នឹងមិនប្រាប់អូយមានមាត់គ្មានក៏អីសោះមកយូរហើយចង់3ម៉ោងហើយក្តៅក៏ក្តៅមកដូចខ្មោចមកធ្វើអីមានកាអីមកមានកាចាឈុតអុយដឹកឈុតឈុតមកប្រាប់តែមកប្រាប់បងស្រីខ្ញុំឲ្យប្រាប់ពួកនាងនាងថាកុំឲ្យដើរចេញទៅលេងខាងក្រៅពេលយប់ប្រយ័ត្នឆ្កែចចកចូលមកអស់កូនពួកនាងនាងទៅយល់អត់ចាយល់ហើយចាខ្ញុំហ៎ដេកចាំក្រោមក្រែហប់ចង់ងាប់ហើយក្តៅក៏ក្តៅខូចម្រោះខ្ញុំអស់ហើយឃើញអត់នេះអស់ហើយណែអស់ហើយចាតើតើជំរាបលាចាអរគុណច្រើនអញ្ចឹងអូយចេះបំភ័យគ្នានេះនេះដឹកជួនចឹងបងណខ្វះកន្លែងចេញចេញមិនដឹងខ្មៅនេះអូនអូនមានរឿងអីនឹងហាគឺមិញនេះកូនតកែរីសតនោះចេញពីក្រាមក្រែមកហើយពួកខ្ញុំភ័យស្មានតែខ្មោចឃើញបងមកក៏ភ្ញាក់ម្ដងទៀតទៅមែនហើយហ្នឹងមកអត់មានមាត់មានកោអីសោះអត់មកកោគ្រាន់តែរឿងប៉ណ្ណឹងសោះហ្នឹងឡើងព្រឺសបុលគ្នាបងមានរឿងចង់ប្រាប់គឺជារឿងពិសេសតែម្ដងមានរឿងអីបងលឺនីពិសិដ្ឋនេះណាថាចង់លោកបន្លាច់ពួកបងប្អូនពេលដែលបងប្អូនទៅងូតអូយមែនណាមែនណាមែនណាមែនហើយអ្នកបងប្អូនទាំងគ្នាចាំស្ដាប់ណានេះមិនបបអមអង្គុយសិនមកបងអង្គុយមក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 អើតែបងប្អូនទាំងអស់គ្នាកំភៃឲ្យសោះបើយ៉ាងម៉េចទៅបងព្រោះបងនេះលោកហាត់តៃខ្វាន់ដូអូអញ្ចឹងផងអញ្ចឹងហ្នឹងហាត់តៃខ្វាន់ដូទៀតណាខ្សែក្រវ៉ាត់ខ្មៅ5ជាន់អូ5ជាន់បើសិនណាជាម៉ោង1ណាបងវាយ1អូម៉ោង2អូយវាយ2វាយ2អូយម៉ោង3ចាំម៉េចតែបើម៉ោង3វិញណាមិនទៅចាំតែបងមិនទៅធ្វើចាំវិញតែបងនឹងរត់អូម៉ែណែណែម៉ែនំគ្រាន់តែនិយាយលេងទេអូខំណែអីណាបងប្អូនទាំងអស់គ្នាចាំស្ដាប់ដំណឹងល្អពីបងចាហាតើបងនេះត្រូវចាត់ការយ៉ាងម៉េចហើយអ្នកណាណាជាអ្នកត្រូវកណ្ដាប់ដៃរបស់បងអូស្គាល់កណ្ដាំសមុទ្រតិចពេកហើយបងតែហើយណាចាបងចាំខ្ញុំណែស្ដាប់ដំណឹងល្អណាបងចាំស្ដាប់ដំណឹងល្អរបស់បងណាបាយអីតែចាំប្រអស់នេះខូចណាស់ណោះមែនណាខូចណាស់លោកអង្គចឹងឲ្យខ្លះនេះចេញតាតានេះព្រមគេព្រមអីទេកូនភ្លោះទៅចាំ
นี่ยบอยเนี่ยจังไปยังคองไอ้ปุ๋ยไฮไฮเราทำไมอ๋อลิงไฮนังนะไฮนักบอยนะโอ้ยมีสัญญาไอ้ที่กิจการไปไปลู่นะไปลู่แต่งจังไอ้มันไงมันไงก็จะไปลู่ลู่ลู่แต่บอยอ่ะใจนักบอยนั่นนะใจจังจะจูบบอยชับชับนังนะตาบานได้ที่บอยนะมีการจ้องดังเงี้ยยังกระปองเยอะจมูกบอยแฟนยังเงี้ยน่ะชิมคลาเหมือนตังโอ้ยโอ้ยโอ้ยสวยไอ้นบอยนบอยชื่อจ๊ะทางบอยบอยชื่อจ๊ะทางจ๊ะทางบอยกินบอยมาบอยมาทางมาโอ้ยจ๊ะคลาสนิกจ๊องโอ้ยนี่ไอ้นี่สู้สมเด็จไอ้ดาติอ่ะนี่สู้สมเด็จกูทวีได้ติน่ะหงาฮะฮะโอ้ยมาจ๊องมันก็ทําไอ้ติ๊กตังไอ้สโอ้ยยังมันตาเด้คลาอย่างงี้อะไรจะตึก3เนี่ยตะหมองเต้โอ้ยมาตะตึก3ตะหมองเต้โอ้ยโอ้ยน่ะชิมเหมือนโอ้ยโอ้ยโอ้ยจ๊ะคําจะมากูเจแม่โอ้ยงอผ้าจะไปคุ้มจริงคุ้มจริงฉี่เอาฮะโอ้ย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 ส้มจะมีบซัวบองบองต่างอ่ะฮะฮะอุ้ยนั่นนะบองหนึ่งไอ้เนี่ยให้ให้ให้หนึ่งไอ้มาทำที่นานนั่งอ่ะให้ให้เหมือนลูกที่กับขมายนั่งอ่ะฮะมาตาขมายจะเหมือนนั่งอ่ะซี่โอ้ยโอ้ยเมื่อหมดคำนี้นับไปอยู่ซี่จ้าบัลลังก์แซ่ส้มตัวบองบองตื่นพองในโจมมาใหม่โอ้ยบัลลังก์แซ่ไม่ไหนเคยยิ่งใส่หน้าบัลลังก์แซ่บุกเหลือหัวหนึ่งเชือกทำไมหนึ่งจำอ้ายอัดมาตักตื่นจ้าโอ้ยยังตื่นจ้าพังแง่โอ้ยไม่ก็บ้าหันนะโอ้ยหันแต่มานี่เนี่ยฉันจังเพียบอื่นแต่มีนโดยต่อเต้จับจับน้ำไหนอุ้ยอดาไหนสมอดดังเดี๋ยวมาดองเตี้ยกับบ้านนะจ้าอุ้ยหวนแต่เพียบทางเจ๊บตะไตนักกับดาเลนชวยชวาโอ้ยผู้ไอ้นะวิจิตรดำบ้อนหามคอดหามคอดดำบ้อนแต่กูไอ้คลาคลาดมาเจอน้ำมาไหนพิเศษคือพอพุ่มนั่งแต่มาดองแม่เนาะผัวไอ้แลกนะทาเลดี้โกกาบัลลังเซแอนโกลัมเบียมาดักเอาให้จ้าโอเคสนับมันเย้บายชอบมาเลยนะแต่เพลินหนึ่งเว้นเพลินลูกกับบ้านได้โอเคบายบายไปจ้าโอ้ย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 เอ้ยมึงท้องเนี่ยเอ้ยน้ำบ้านเนี่ยโอ้ย
มดสมะก้นพลวกเตยจังอันนี้พี่บอลน่ะเดี๋ยวมาขับทางคอนเตอร์ยะติดตามมาไกลนึงแต่บอลเนาะอันนี้ยิงจังสลิมเปียงโซเฟชันจะไม่หายโอเคเอาให้หลบประเทศนี่รถทาเล็กนี่นะจะมวยหนึ่งโซเฟชันนั่งนะเก็บบัญชี